ញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាកំប្លែងនាយពេកមីត្រូវប៉ូលីសចាប់អស់40ម៉ឺនរៀលដោយសារតែចាតើដោយសារតែអ្វីនោះបានជាប៉ូលីសចរាចរណ៍ផាកពីនៃលោកពេកមីរហូតដល់40ម៉ឺននោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាប្រិមត្តជាច្រើនបានជ្រាបដឹងហើយថាបញ្ហាគ្រោះថ្នាក់ចរាចរណ៍គឺជាបញ្ហាមួយដែលប្រជាពលរដ្ឋរួមជាមួយរដ្ឋាភិបាលបានមានការព្រួយបារម្ភជាខ្លាំងដែលពិឃាតនៅលើដងផ្លូវនេះតែងតែឆក់យកជីវិតប្រជាពលរដ្ឋខ្មែរអស់ជាច្រើនអ្នកក្នុងមួយថ្ងៃមួយថ្ងៃដែលកត្តាទាំងអស់នេះហើយគឺបានកើតឡើងអស់រយៈពេលជាច្រើនឆ្នាំនិងបង្កឲ្យមានការខូចខាតទ្រព្យសម្បត្តិជាច្រើនផងដែរជាស្ដែងកត្តាដែលបណ្ដាលឲ្យមានការកើតឡើងនៅគ្រោះថ្នាក់ចរាចរណ៍គឺដោយសារតែមកពីការសេពគ្រឿងស្រវឹងការប្រើប្រាស់គ្រឿងញៀនការបើកបរមិនគោរពច្បាប់ចរាចរណ៍ដោយបើកហួសល្បឿនកំណត់ហើយនឹងខ្វះការអត់ឱនឲ្យគ្នាទៅវិញទៅមកនិងកត្តាមួយចំនួនទៀតគឺអ្នកបើកបរគឺមិនយល់ច្បាស់អំពីច្បាប់ចរាចរណ៍ផ្លូវគោកជាដើមយ៉ាងណាមិញនាខណៈពេលមុននេះបន្តិចថ្ងៃទី21ខែមករាឆ្នាំ2020យោងតាមរយៈគេហទំព័រ Facebook Page របស់កម្ពុជាតារាកំ្លែងនិងជាអ្នកដឹកនាំសម្ដែងនោះគឺនាយពេកមីត្រូវបានសមត្ថកិច្ចធ្វើការផាកពិន័យរថយន្តរបស់លោកព្រោះតែបើកបរលើសល្បឿនដែលច្បាប់បានកំណត់ក្នុងនោះដែរលោកពេកមីក៏បានសរសេរប្រាប់ឲ្យដឹងថាប៉ូលីសចរាចរណ៍នៅបាត់ដំបងចាប់អស់40ម៉ឺនរៀលមើលមុខប៉ូលីសញញឹមសូមបងប្អូនប្រយ័ត្នអស់លុយដោយខ្ញុំចាប់ល្បឿននឹងបានបើកបរចាលោកពេកមីគឺត្រូវប៉ូលីសចរាចរណ៍ផាកអស់ចំនួន40ម៉ឺនរៀលដោយសារតែបើកបរហួសល្បឿនកំណត់ចាមិនថាជានរណានោះទេឲ្យតែប្រព្រឹត្តខុសច្បាប់គឺចាប់ទាំងអស់ដូច្នេះហើយសូមបងប្អូនទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា